បលល្មើសជលផលកើតឡើងពេញបន្ទុកសម្បត្តិការជរដ្ឋាភិបាលជលផលគ្មានវិធីនាកាទុបស្កាត់បង្ក្រាបបលល្មើសដែលត្រូវបានគេដឹងថាមានការឃុបឃិតគ្នាចាប់តាំងពីកម្លាំងក្លា5កម្លាំងសហគមនិងរដ្ឋាភិបាលជលផលជាអ្នកបើភ្លើងខៀវឲ្យមានការដាក់ឆ្នុកនឹងដែលមានបលល្មើសមិនតិចជាង400ឆ្នុកដែលនៅបណ្ដៃតគណ្ដាទន្លេនៅលើផ្ទៃទឹកភ្លើងភ្លឺអន្ទ iel ដូចបានបញ្ចុះខ័នសេមាហេតុការណ៍នេះបានកើតឡើងជារៀងរាល់ថ្ងៃថាត់នៅមាត់ក្លានិងភូមិស្ទឹងជ្រៅ ស្ថិតនៅក្នុងឃុំអនឡុងសំណរស្រុកជាក្រែងខេត្តស៊ីមរាបដែលអ្នកយកព័ត៌មានយើងបានថតយករូបភាពនៃការដាក់ឆ្នុកលើផ្ទៃតឹកប្រ მო យកត្រីដោយប្រើប្រាស់ឧបករណ៍ខុសច្បាប់ដោយមានការបើកភ្លើងខៀវពីសំណាក់លោកនាយសង្កាត់រដ្ឋបាលជលផលបណ្តែតបណ្តោយឲ្យមានការដាក់ឆ្នុកភ្លើងអន្ទ iel ពេញផ្ទៃតឹក ដោយមិនមានការខ្លាចញញើត២ច្បាប់ក៏ដូចជាប័ណ្ណបញ្ជារបស់រដ្ឋភិបាលកម្ពុជាផងដែរលោកប្រធានសហគមន៍លោកសហយមិនត្រឹមតែណែនាំឲ្យប្រជាពលរដ្ឋចូលរួមទុបស្កាត់ការប្រើប្រាស់ឧបករណ៍នៃសັດខុសច្បាប់ទេបែរជាធ្វើជាគំរូដាក់ឆ្នុកបង្កអបលិមឺដោយខ្លួនឯងដាក់ឆ្នុកដាក់សារចិញ្ចឹមកូនត្រីចដោ ដែលជាការផ្ទុយទៅនឹងការទុកចិតត任តែងតាំងឲ្យធ្វើជាប្រធានសហគមន៍ពាក់ព័ន្ធទៅនឹងករណីដែលលោកសហៃបានអនុវត្តច្បាប់សហគមន៍ដឹកនាំប្រជាពលរដ្ឋប្រព្រឹត្តបទល្មើសនេះអ្នកយកព័ត៌មានមិនអាចធ្វើការតំណែងតំណងបានទេប្រពន្ធពីប្រជាពលរដ្ឋបានកោតសាសាវចំពោះសមត្ថកិច្ចជលផលដែលត្រូវបានអនុញ្ញាតឲ្យលោកវៀងយ៉ាងហុងបង្កើតជីពភូមិអាណាថាបតៃនៅចំណុចកងមៀ ដែលមានប្រជាពលរដ្ឋដែលសុតតៃជាជនជាតិវៀតណាមជាង40កុរសាដែលបានដឹកនាំភូមិដោយលោកវៀងយ៉ាងហុងឲ្យប្រជាពលរដ្ឋទាំងនេះដាក់ឆ្នុករອບរ oi ឆ្នុកហើយនៅក្នុងភូមិអាណ ாத បតៃនេះបានចញ្ចឹមកូនត្រីឆដៅក្នុងមួយផ្ទះពីទៅ3បាយត្រីក្នុងបាយចាប់ពីជាង10,000ក្បាលផងដែរ តៃទួជាមានការដាក់ឆ្នុកចិញ្ចឹមត្រីខុសច្បាប់បែបនេះក្តីក៏សម្បត្តិកិច្ចជុលផលមានខ្ចីអាពើចាត់វិធានការក្នុងការបង្ក្រាបនោះទេដែលត្រូវបានគេដឹងថាលោកវៀងយ៉ាងហុងបានប្រមូលលុយពីប្រជាពលរដ្ឋជាង40គ្រួសារដែលជាជនជាតិវៀតណាមនេះឲ្យទៅលោករឹមសំអននាយផ្នែករដ្ឋបាលជុលផលព្រមទាំងមានកន្តប់ធំសម្រាប់បិទមាត់បាំងផ្នែកលោកប្រិនសាវិននាយកាន់រដ្ឋបាលជុលផលខេត្តសៀមរាបប្រភពព័ត៌មានបានឲ្យដឹងទៀតថាលោកវៀងយ៉ាងហុងតែងតែអួតអាងថា មាននោណាមេញហៀនចាប់កូនត្រីចដៅរបស់លោកបានទេព្រោះលោកមានខ្នងប៉ិនភ្នំនៅពីក្រោយទោះជាអស់លោកឋ្នាក់ណាក៏ដោយក៏មិនហ៊ានប៉ះពណ៌ឆ្នុកឬកូនត្រីរបស់លោកឡើយតែទោះជាមានសកម្មភាពដាក់ឆ្នុកចិញ្ចឹមកូនត្រីចដៅពីពេញផ្ទៃទឹកបែបនេះក្តី ក៏លោករំសំអននៅតែសบายចិត្តនឹងទទួលសំណែនពីលោកវៀងយ៉ាងហងមិនព្រមจัดពិធីនកាតុបស្កាត់លោកបំបត្តិចោលនោះទេនៅឧបករណ៍នេសាទដោយខុសច្បាប់បណ្ដេបបណ្ដើឲ្យមានបលល្មើសពីពេញផ្ទៃទឹកនៅក្នុងភូមិមាត់ក្លាចំណុចកងមាសនិងភូមិស្ទឹងជ្រៅ